នាងថែមទាំងស្លៀកខោត្រណប់ sexy ទៀតផងនាងបានស្លៀកពាក់ខ្លួនឯងយ៉ាងតាក់ទាញបំផុតដោយសង្ឃឹមថានឹងតាក់ទាញបេះដូងស្វាមីរបស់នាងដែលផ្ដោតតែលើការងារប៉ុណ្ណោះបុរសនោះដែលធ្លាប់តែខ្សោះល្វើយបានឃើញថាប្រពន្ធរបស់គាត់មានមន្តស្នេហ៍យ៉ាងណាភ្នែករបស់គាត់ភ្លឺឡើងភ្លាមអ្នកណាក៏ប្រហែលជាពិបាកទប់ទល់ដែរដូច្នេះហើយរួនលេងមានការរីករាយជាខ្លាំងដោយជឿថានាងទីបំផុតបានឈ្នះបេះដូងស្វាមីរបស់នាងហើយទីបំផុតថ្ងៃរៀបការរបស់ពួកគេក៏បានមកដល់អ្វីបានដំណើរការទៅដោយរលូនហើយឈានដល់ទីបញ្ចប់ដោយជោគជ័យអង្ណាមិញនៅយប់នៃពិធីមង្គលការរបស់ពួកគេនាងជីជៀនស្រាប់តែទទួលបានការហៅទូរស័ព្ទពីមន្ទីរពេទ្យគាត់បាននិយាយថាមានការវះកាត់បន្ទាន់មួយដែលគាត់ត្រូវធ្វើនាងជីជៀនគ្មានជំរឿអ្វីក្រៅពីប្រាប់រួនលីវជាជាងដែលកំពុងងូតទឹកអំពីបញ្ហានេះឡើយបន្ទាប់មកបានប្រញាប់ប្រញាល់ទៅមន្ទីរពេទ្យរួនលីវជាងមិនបាននៅច្បាស់ទេហើយគិតថាប្តីរបស់នាងកំពុងប្រាប់នាងឲ្យប្រញាប់ងូតទឹកពេលគាត់ចេញមកបន្ទាប់ពីងូតទឹករួចនាងជីជៀនក៏បាត់ខ្លួនទៅណាមិនឃើញនាងគិតថាប្តីរបស់នាងកំពុងលេងលាក់ខ្លួនជាមួយនាងប៉ុន្តែបន្ទាប់ពីស្វែងរកជុំវិញខ្លួនខ្ញុំនៅតែរកមិនឃើញនរណាម្នាក់ដូចនេះគាត់បានទូរស័ព្ទទៅនាងជីជៀនយ៉ាងរហ័សលោកនាងជីជៀនកំពុងទទួលការវះកាត់ខ្ញុំមិនបានយកទូរស័ព្ទរបស់ខ្ញុំទៅជាមួយទេគាត់បានហៅទូរស័ព្ទអស់រយៈពេលជាច្រើនម៉ោងប៉ុន្តែគ្មានអ្នកណាលើកទេពេលនាងជីជៀនត្រឡប់មកផ្ទះវិញបន្ទាប់ពីបញ្ចប់ការងារនៅព្រឹកបន្ទាប់គាត់បានរកឃើញរួនលីវចេងកំពុងដេកលក់នៅលើសាឡុងពេលសម្លឹងមើលលីវចេងដែលទន់ល្មើយនៅលើសាឡុងគាត់មានអារម្មណ៍ជឿចាប់ក្នុងចិត្តហើយក៏ចាប់ដៃគាត់ថ្នមពេលនោះរួនលីវចេងក៏ភ្ញាក់ឡើងដែរគាត់មិនបានខឹងទេពួកគេគ្រាន់តែសួរនាងជីជៀនថាហេតុអ្វីបានជាគ្មានអ្នកណាលើកទូរស័ព្ទរបស់គាត់ខ្ញុំមិនបានប្រាប់អ្នកទេថាខ្ញុំបានទៅណាកាលពីយប់មិញបន្ទប់សង្គ្រោះបន្ទាន់របស់មន្ទីរពេទ្យត្រូវការមនុស្សកាលពីយប់មិញតើពេលណាអ្នកនឹងប្រាប់ខ្ញុំពេលអ្នកងូតទឹកខ្ញុំត្រូវទៅហើយព្រោះមានបន្ទប់សង្គ្រោះបន្ទាន់ដែលត្រូវការនរណាម្នាក់ចូលគេងឲ្យស្ងប់បន្តិចទៅកុំចាំខ្ញុំយូរពេកអីខ្ញុំនឹងមិនអីទេឆាប់នេះមែនហើយខ្ញុំគិតថាអ្នកកំពុងប្រាប់ខ្ញុំឲ្យប្រញាប់ទៅមន្ទីរពេទ្យគ្រាន់តែនាងជីជៀនបានប្រាប់គាត់ឲ្យត្រឡប់ទៅបន្ទប់របស់គាត់វិញហើយសម្រាប់មួយរយៈទៀតរួនវីសិងបាននិយាយថាមិនចាំបាច់ទេគាត់ហៀបនឹងធ្វើអាហារពេលព្រឹកឲ្យនាងជីជៀនទោះជាយ៉ាងណាក៏ដោយបន្ទាប់ពីរួនវីសិងបានរៀបចំអាហារពេលព្រឹករួចរាល់គាត់បានរកឃើញនាងជីជៀនកំពុងដេកលក់នៅលើសាឡុងក្នុងនាមជាម្ចាស់នៃការគិតច្រើនពេកអំពីមនោសញ្ចេតនារួនវីសិងនៅតែមិនរំខានឡើយផ្ទុយទៅវិញនាងបានយកភួយមួយមកគ្រប់គាត់ថ្នមបន្ទាប់មកគាត់ក៏បានវាចូលទៅក្នុងភួយនាងបានប៉ះពាល់បុរសដែលនាងស្រឡាញ់យ៉ាងជ្រាលជ្រៅដោយថ្នមក៏ហប់ទល់មុខជាមួយគាត់ប្រហែលជានេះជាពេលវេលាដ៏រីករាយបំផុតសម្រាប់រួនវិសិងមិនយូរប៉ុន្មានអ្នកទាំងពីរបានវេចខ្ចប់អីវ៉ាន់របស់ពួកគេដោយរីករាយត្រៀមខ្លួនរួចរាល់ហើយសម្រាប់ដំណើរកំសាន្តក្រេបទឹកឃ្មុំ10ផ្អែមល្ហែមទោះយ៉ាងណាក៏ដោយនៅតាមផ្លូវទៅទីនោះការហៅទូរស័ព្ទបន្ទាន់មួយទៀតពីមន្ទីរពេទ្យអ្នកជំងឺរបស់លេងជីជៀនស្រាប់តែមានអាការៈអាសន្នការវះកាត់គឺត្រូវការជាបន្ទាន់រួនលីវជាងពោពេញទៅដោយការត្អូញត្អែរប៉ុន្តែគាត់នៅតែបង្ខំខ្លួនឯងឲ្យធ្វើដូចជាអ្នកដឹកនាំរឿងហើយបានឲ្យអ្នកបើកបរបង្វែរឡានហើយឈ្មោះទៅមន្ទីរពេទ្យខ្ញុំសុំទោសដែលបានលាក់បាំងការខកចិត្តរបស់ខ្ញុំយ៉ាងស្ងៀមស្ងាត់នៅក្នុងចិត្តយ៉ាងជ្រៅមិនអីទេយើងនឹងទៅម្ដងទៀតនៅពេលក្រោយចាប់ពីពេលនោះមកលោករួនវិសិងបានចាត់វិធានការដើម្បីទទួលតួនាទីជាចុងភៅផ្ទាល់ខ្លួនគាត់មានអារម្មណ៍សោកស្ដាយចំពោះការវិភាគការងារដ៏មានញឹករបស់នាងជីជៀនខ្ញុំបានទិញរូបមន្តធ្វើម្ហូបជាច្រើនមុខជាពិសេសហើយបានសិក្សាយ៉ាងយកចិត្តទុកដាក់អំពីបច្ចេកទេសចម្អិនអាហារនៅផ្ទះអាហារក្តៅត្រូវបានដឹកជញ្ជូនទៅមន្ទីរពេទ្យទាន់ពេលវេលាជារៀងរាល់ថ្ងៃដំបូងឡើយនាងជីជៀនមានអារម្មណ៍រំជួលចិត្តខ្លះចំពោះការយកចិត្តទុកដាក់ដ៏យកចិត្តទុកដាក់របស់ភរិយាគាត់ទោះយ៉ាងណាក៏ដោយកាលណាពេលវេលាកន្លងផុតទៅគាត់បន្តិចម្ដងបានមើលស្រាលការលះបង់របស់ប្រពន្ធគាត់ពួកគេថែមទាំងចាប់ផ្ដើមមិនអើពើទៀតផងកុំបារម្ភពីអ្វីទាំងអស់នៅយប់នេះខ្ញុំនៅតែត្រូវធ្វើការថែម៉ោងដោះស្រាយវាដោយសមរម្យនោះនឹងមិនធ្វើទេលោកឈៀនឥឡូវនេះអ្នកឈឺក៏ពីណាដូច្នេះអ្នកត្រូវញ៉ាំអាហារឲ្យទាន់ពេលវេលាទីបំផុតអ្នកទាំងពីរអាចរៀបចំផែនការទៅមើលកុនបានយ៉ាងណាក៏ដោយនាងជីជៀនបានដេកលក់ស្កប់ស្កល់នៅក្នុងរោងកុនព្រោះគាត់ហត់ពេកគាត់បានរៀបចំអាហារពេលល្ងាចក្រោមពន្លឺទៀនដ៏រ៉ូមែនទិកយ៉ាងយកចិត្តទុកដាក់ហើយកំពុងរងចាំគាត់ត្រឡប់មកវិញជាលទ្ធផលយើងបានរងចាំរហូតដល់យប់ជ្រៅនៅទីបំផុតគាត់អាចដេកលក់ដោយការខកចិត្តប៉ុណ្ណោះពេលស៊ុបដែលត្រូវបានដាំយ៉ាងប្រុងប្រយ័ត្នអស់រយៈពេលជាច្រើនម៉ោងត្រូវបានយកមកក្នុងបន្ទប់ខ្ញុំឃើញតែសម្លេងដ៏ខ្លាំងរបស់គាត់អ្វីដែលធ្វើឲ្យរួនវេសិងខូចចិត្តយ៉ាងខ្លាំងនោះគឺសារដែរនាងជីជៀនបានផ្ញើនៅពេលយប់ជ្រៅទូរស័ព្ទស្រាប់តែរត់ឡើងរួនលីវជាងគិតថាវាជាអាសន្ននៅមន្ទីរពេទ្យប៉ុន្តែនៅពេលដែលនាងជីជៀនលើកទូរស័ព្ទរបស់គាត់ដើម្បីពិនិត្យមើលវាជាសារមួយពីអតីតមិត្តស្រីរបស់ខ្ញុំនៅពេលនោះគ្រាទាំងអស់ដែលធ្លាប់ត្រូវបានមើលរំលងពីមុនហាក់ដូចជារកឃើញចម្លើយរបស់វាប្រហែលជាខ្ញុំមិនដែលជាស្នេហាពិតរបស់នាងជីជៀនទេវាគ្រាន់តែជាការផ្លាស់ប្ដូរមួយដែលគាត់ប្រើដើម្បីយកឈ្នះលើភាពវៃឆ្លាតផ្នែកអារម្មណ៍ប៉ុន្តែរួនវាចេញមិនអាចជួយអ្វីបានក្រៅពីលួងលោមខ្លួនឯងខ្ញុំមានអារម្មណ៍ថាដរាបណាខ្ញុំនៅតែធ្វើល្អចំពោះគាត់ថ្ងៃណាមួយយើងនឹងអាចជាការចងចាំពិតរបស់គាត់រហូតដល់ថ្ងៃមួយរួនលីវជីជាងបានឃើញនាងជីជៀនបោះអាហារដែលគាត់រៀបចំដោយខ្លួនឯងចូលទៅក្នុងធុងសម្រាមគាត់ទើបតែភ្ញាក់ពីដំណេកទាំងស្រុងនៅពេលនោះរឿងដ៏សោកសៅបំផុតក្នុងទំនាក់ទំនងស្នេហាមួយគឺមិនដែលមនុស្សពីរនាក់មិនស្រឡាញ់គ្នាឡើយផ្ទុយទៅវិញវាគឺជាភីគីមខាងដែលផ្ដល់អ្វីគ្រប់យ៉ាងទោះជាយ៉ាងណាក៏ដោយភីគីមខាងទៀតកំពុងខ្ជះខ្ជាយសេចក្តីស្រឡាញ់ដ៏ជ្រាលជ្រៅនេះដោយធ្វេសប្រហែសវាជាកំហុសរបស់ខ្ញុំនាងជីជៀននៅតែសុំទោសប៉ុន្តែរួនលីសេងនៅតែមិនចង់ឲ្យគាត់បន្ទុកខ្លួនឯងនាងក៏បាននិយាយផងដែរថាពេលខ្លះនាងទុកអាហារដែលមិនទាន់បានបរិភោគប្រាប់គាត់កុំឲ្យយកវាមកគិតក្នុងចិត្តដោយមិននឹកស្មានដល់ពាក្យសម្ដីរបស់នាងជីជៀននៅវិនាទីបន្ទាប់បានចាក់ទម្លុះបេះដូងរបស់លីវសេងថាអ្នកមិនចាំបាច់ចម្អិនម្ហូបឲ្យខ្ញុំរាល់ថ្ងៃទេខ្ញុំដឹងថាវាងាយស្រួលណាស់សម្រាប់ខ្ញុំក្នុងការញ៉ាំអាហារនៅក្នុងហាងអាហារ